Okay, នយាយអំពីរឿងឯកឧត្តមមេនិតនិងឯកឧត្តមអបាខាស៊ីមរៀបអញ្ជើញទៅកន្លែងចំការរបស់លោកខមីស្នាដែលក្នុងនោះតាមព័ត៌មានបានលើកឡើងពាក់ព័ន្ធទៅនឹងការអនិកសួងធម្មការទេបានចោទប្រកាន់ថាជាការបំភ្លៃការពិតពីរឿងពាក្យដែលចាស់ចាស់តែនិយាយមកតាំងពីដើមមកហ្នឹងគឺបង្កករលំយ៉ាងមិនចេះពាក្យហ្នឹងចាំខ្ញុំបាទមិនដឹងទៀតអូខេវាជាការដែលបងប្អូនជឿអ្វីទាំងអស់ហើយក៏ការលើកឡើងរបៀបហ្នឹង វាមិនមែនជាការពិតទេវាមិនមែនជាការពិត អានេះតាមអ្វីដែលយើងស្ដាប់ទៅនោះទេណាបាទយើងស្ដាប់ទៅ មិនមែនជាការពិតហើយខ្ញុំបាទខ្លួនឯងហ្នឹងក៏សោកស្ដាយដែលមានហេតុការណ៍កើតឡើងរបៀបនេះហើយក៏មានការដាស់តឿនណែនាំនិងហាមឃាត់ ពីមន្ត្រីស្ថាប័នពាក់ព័ន្ធប្រសិនបើថាវាអត់មានប៉ះពាល់ទៅដល់សន្តិសុខផលប្រយោជន៍របស់ប្រជាជនអានេះគឺគេអនុវត្តផ្លូវច្បាប់ទៀតដូច្នេះតែដំបូងអស់គឺសម្រាប់សម្រួលភាសិនដោយឯកឧត្តមហ៊ុនរ៉េតនិងឯកឧត្តមអាបាខេត្តស៊ីមរៀបចុះទៅអញ្ចឹងគឺដើម្បីទៅនិយាយពន្យល់ អំពីនឹងស្ដាប់អំពីភាគីម្ខាងទៀតដើម្បីឲ្យយល់ថាតើគាត់ធ្វើនឹងមានគោលបំណងអីលុះបានស្ដាប់ហើយហើយក៏ស្វែងយល់ទៅថាវាមិនមែនជារឿងដែលត្រូវបន្តទៅទៀតទេត្រូវបញ្ចប់រឿងនឹងទើបឲ្យឈប់បញ្ចប់ឲ្យរំសាយថ្ងៃទី 9 តែខាងលោកខមីស្រាសុំថ្ងៃទី 30 ព័ត៌មានកន្លងមកទៀតពាក់ព័ន្ធទៅនឹងបងប្អូនដែលធ្វើការនៅក្រៅប្រទេសជាពិសេសនៅកូរ៉េនៅប្រទេសកូរ៉េក៏បានតាមព័ត៌មានថាជិះយន្តហោះត្រង់វិញចោលការចោលងារនៅទីនោះហើយក៏ស្ថានគណៈរដ្ឋទូតរបស់យើងនៅឯ ប្រទេសកូរ៉េខាងត្បូងក៏បានធ្វើលិខិតនិងសំណុំពាវនាវសំណុំពរក៏ឲ្យបងប្អូនជឿនៅការលើកឡើងដែលមិនជាការពិតថាមានទឹកជំនន់មានទឹកអីចឹងទឹកជំនន់វាមានអីទៀតតែយើងដល់ពេលជំនន់ទៅយើងក៏នៅទឹកនៅកន្លែងខ្ពស់មិនមែនប្រទេសណាវាអត់មានភ្នំអត់មានកន្លែងខ្ពស់នោះទេទៀតទឹកវាជំនន់ជន់តែអាកន្លែងដែលទនាបទនាបទេ ដល់ថាវាលិចភ្នំលិចនេះទៀតហ្នឹងគឺវាអត់រស់ទាំងអស់គ្នានោះទៀតមិនអាចនិយាយថាខ្ញុំប៉ាកែខ្ញុំរស់បានអត់ទេមិនមែនទេទៀតអានឹងវាពេលនោះភ្លើងឆេះការហើយវាមិនតាន់ដល់ទេទៀតមិនតាន់ដល់ទេទៀតស្ដាយការងាររបស់បងប្អូនដែលតម្រាំរកបានការងារធ្វើនៅកូរ៉េជាពិសេសរាជរដ្ឋាភិបាលលោកខិតខំប្រឹងប្រែងធ្វើទំនាក់ទំនងម្ដងហើយម្ដងទៀត ជាមួយប្រទេសជាមិត្តរបស់យើងក្នុងនោះប្រទេសកូរ៉េខាងត្បូងរាជរដ្ឋាភិបាលធ្វើការច្រើនណាស់ទៀតដើម្បីឲ្យប្រទេសកូរ៉េខាងត្បូងទទួលយកពលករកម្ពុជារបស់យើងហើយលុះបានហើយបងប្អូនក៏អស់លុយអស់កាសទៀតណាស់ទៅនឹងហ្នឹងមិនមែនមិនអស់ទេហើយបងប្អូនដែលបានធ្វើការនៅកូរ៉េហ្នឹងធូរធារទៀតក្រុមគ្រួសារធូរធារខ្ញាលុយមកសងគេ រួចហើយសន្សំលុយនឹងទៀតខ្ញុំឲ្យម៉ែឪបងប្អូនប្រពន្ធកូននឹងធ្វើផ្ទះធ្វើសំបែងទៀតខ្លះសល់លុយមកទៀតតែដល់លឺថាបងប្អូនត្រឡប់មកវិញតែខ្លះទេទៀតមិនមែនទាំងអស់ទេខ្លះទេត្រឡប់មកវិញដល់ចោលការងារនៅនឹងហើយដល់មានការអំពាវនាវពីស្ថានគណៈរដ្ឋទូតយើងខ្ញុំបាទថាទេមិនគួរអញ្ចឹងទេទៀតមិនគួរអញ្ចឹងទេ នេះណាបាទមិនគួរអញ្ចឹងទេមិនត្រូវគេហៅថាជឿពាក្យអកុសលតែមិនមែនជាការពិត
nên thì nát bà mình mê chỉ cà bớt hai càng nghe mùi mùi mình nghe rô thế thiên nghe rô tê xe máy đi tiết thế bọn bốn má bọn bốn lọc tàu vinh kẹt vô tiền mà nó lọc tàu vinh bàn ọt tàu cái của rế nó vô nẹp xe bạn khuyên thế thiên chẳng tê nít kì chìa tụng vừa mùi đà dương sọc sản ái, chứ bát sọc sản ái hay có bóng bồn bằng vua xong rách chất lươn nhau được chứ này thì vì chá là na sân tiền là tiền nát bà như cũng toàn chưa ở với cao tí bóng bồn toàn khử là tiền nát bà hay có vì mình ai thà vì khơi phim nữa thì cũng tác ra là thà nhưng tao chết vì chá là na sắp đòi miên ca bị chán à nẹp xe như vậy nhằm mấy những người dân sắp hãy vô mà bị chán à hãy sắp nẹp chữ chân kháng đầy kì mì cùng nó lo mùi dược phòng thế nát bà.